ខ្ញុំមានរឿងពិតមួយចង់និយាយពី D20 បងប្អូនទាំងអស់គ្នាឥឡូវចាំអ៊ុតមើលទាំងអស់គ្នាបាទអឺឥឡូវនេះខ្ញុំនៅ Walk Street ចតុមុខខ្ញុំមកធ្វើកម្មវិធីតាំងពីម៉ោង6មកហើយខ្ញុំបើកចាក់រហូតហ្មងតាំងម៉ោង6មកច្រៀងលេងចាក់បាសភ្លេងធម្មតាអញ្ចឹងណាឥឡូវបងបងមើលឥឡូវនេះម៉ោងអឺម៉ោង10 11នាទីហើយបាទថ្មនៅសល់មួយកម្មនៅចាក់បានទៀតយ៉ាងហើយណាក៏បានប្រហែលជា1ម៉ោងអីទៀតដែរសាហាវមែនតើតែម្ដងរឿងថ្មមួយ D20 ខ្ញុំទុកចិត្តបានហ្មងនៅពេលដែលខ្ញុំមានកម្មវិធីបើកសលេងមកអស់មកអស់ច្រៀង microphone អីមកអស់ហ្មងនៅទីធ្លាធំអញ្ចឹងខ្ញុំអត់បារម្ភរឿងថ្មទេនិយាយទៅបង្ហាញវាស្មោះត្រង់ហ្មងនៅពេលដែលកម្ម D20 យកមកធ្វើកម្មវិធីគឺអត់ដែលបារម្ភទេទុកចិត្តបាន100%ចុះបងចង់បានជាមួយ D20 ហើយចង់បានជាមួយ promotion ពិសេសទិញឲ្យទាន់បាទដោយសារតែឥឡូវនេះយើងមាន promotion Halloween ណាបងបងទាំងឥឡូវគឺចំណេញមែនតើ D20 ចង់បានពណ៌មួយណាក៏បានដែរពណ៌ខ្មៅកាសាតពណ៌ប៉ារ៉ាកែអែមហើយសិតកម្មថ្មឈឿងព្រោះងាយស្រួលយកតាមខ្លួនបាទកាន់ពីរគ្រាប់អីដាក់កម្មវិធីបានហ្មងនៅខាងមុខនោះបាទគាត់ផល D22 គ្រាប់ដែរដាក់កម្មវិធីច្រៀងលេងកម្សាន្តនៅ Box Street ហើយគាត់ដាក់អឺរក sponsor រកឲ្យបានអញ្ចឹងអញ្ចឹងគឺអាចបង្កើនចំណូលអាចរក sponsor មកជួយការដូចជាអង្គការឬក៏ស្ថាប័នរបស់គាត់អីបានចឹងទៅនៅក្នុងការជំនួយទៅអង្គការផ្សេងអីចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងគឺពិសេសមែនតើជាមួយ D20 បងប្អូនចង់បានអាចធ្វើការតំណឡនេះបានបាទចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនាសូមជម្រាបលា។